បាទអញ្ចឹងសូមស្វាគមន៍មកកាន់ការបង្រៀនរបស់ខ្ញុំនៅក្នុងវីដេអូទី2នេះបាទអញ្ចឹងក្រោយពីយើងយល់អំពីការសរសេរបែប internal external javascript រួចហើយខ្ញុំនឹងធ្វើការបង្ហាញអំពីការបង្កើត variable បើថាតើការបង្កើត variable នៅភាសា javascript នឹងខុសពីការបង្កើត variable ក្នុងភាសាដែលយើងធ្លាប់រៀនកន្លងមកយ៉ាងដូចម្ដេចបាទធម្មតានៅក្នុងភាសាដូចជា C# ក្តី VB .NET ក្តីគឺយើងប្រកាសវាតែងតែមានដែលតថារបស់វាបាទពិតហោថាដូចក្នុង C++ យើងចង់បង្កើត variable x ជាចំនួនគត់អញ្ចឹងយើងតែបង្កើត integer x ស្មើ10អីចឹងទៅមានតែយើងបង្កើត variable x ដែលផ្ទុកតម្លៃនៅ10បាទអញ្ចឹងដែលឡែកនៅក្នុង JavaScript programming language បាទគឺយើងអត់ធ្វើការ store នៅ data type របស់វាទេគឺយើងធ្វើការបង្កើត variable var មួយដែលអាចផ្ទុកទិន្នន័យលក្ខណៈបានតែទាំងអស់បាទយើងវាមានន័យថាវាអត់ប្រកាន់ data type ទេអបកណ្ណតថាយទេអញ្ចឹងសិនមកថាខ្ញុំទៅសេបែបជា external ទៅថាខ្ញុំបង្រៀនយើងក្នុងវីដេអូមុនហើយអញ្ចឹងខ្ញុំសេអ្វីៗគ្រប់យ៉ាងទេក្នុង external បាទឥឡូវខ្ញុំវីដេអូមុនអញ្ចឹងខ្ញុំលុបចោលទៅបាទយើងរៀនហើយហ៎តោះអញ្ចឹងបង្កើត variable ដើមនៅ keyword var បាទអញ្ចឹងទោះបីជា variable នឹងជាចំនួនគុតក្តីជាចំនួនទស្សនវិជ្ជាក្តីជាទូអសក្តីយើងដាក់តា var មកបាទ var x ឧទាហរណ៍ខ្ញុំឲ្យ var x ស្មើ10បាទអញ្ចឹងវាអាស្រ័យទៅលើការអសាញរបស់ programmer បាទ programmer អសាញ10គឺវា10អញ្ចឹងវាដល់ជាចំនួនគត់បាទអូ var y ស្មើអឺ1ណុចអញ្ចឹងករណីគេអសាញអញ្ចឹងមានន័យថាអសាញជា string បាទជា string បាទ var z ស្មើ 12.00 បាទអញ្ចឹងវាជាចំនួនទស្សនវិជ្ជាបាទ varA ស្មើគេ true អញ្ចឹងវាលក្ខណៈជា boolean បាទខ្ញុំត្រង់ថា alert មើលមួយបាទ alert x បាទបាទខ្ញុំ alert x តែខ្ញុំ run របស់ខ្ញុំត្រង់ទៀតមក refresh មកណាបាទ alert x អញ្ចឹងវាយក10បាទបាទ x 10បាទ x 10ចុះឧទាហរណ៍ខ្ញុំតាថា var x 2ដងគឺស្មើ20បាទអញ្ចឹងឧទាហរណ៍ខ្ញុំយកថាតម្លៃ x បូក xx ណា x + xx អញ្ចឹងវាចេញមកមិនចេញមកត្រូវ30មិនអញ្ចឹងតោះបាទអញ្ចឹងវាចេញ30វាបូកឲ្យយើងវាដឹងយើងចំនួនគុតបាទណាអញ្ចឹងមានន័យថាការប្រកាស variable នៅទីនេះគឺវាលក្ខណៈជា dynamic ដែលប្រើប្រាស់នៅ keyword var បាទ keyword var បើនៅក្នុង C++ យើង integer x ស្មើ10អីចឹងទៅបាទអានោះ double z ស្មើ 12.00 អីចឹងទៅបាទហើយឥឡូវគឺ boolean អីអីចឹងទៅណាអញ្ចឹងនៅទីនេះគឺអត់ទេប្រកាសថា variable var 1បាទអញ្ចឹងបើជ្រួលជាមកដល់ទីនេះហើយខ្ញុំបង្រៀនអំពីពពួក pop up ទាំង3ទៀតទៅណាបាទ pop up នៅក្នុង JavaScript មាន3បាទទី1 alert ទីមដាក់ថា alert បាទ alert hello world បាទបាទឲ្យខ្ញុំ run មកអូអញ្ចឹងវានឹង hello world បាទណាជិះមក hello world វា alert hello world ណាអូនេះ alert អូទី2គឺខ្ញុំប្រើនៅ confirm គឺជាផ្ទាំង dialog មួយដែលអាចឲ្យយើងចេះឬ no អីចឹងទៅទីហោ do you really want to close ណាអញ្ចឹងមានន័យថាវាសួរយើងថាតើយើងចង់ close អត់ចានេះខ្ញុំលុបចោលទៅបាទចោលតោះ confirm អូអញ្ចឹងវានេះ do you want to close យើងមាន okay ហើយនឹង cancel បាទ
ខេ cancel ដែរខ្ញុំអត់ស្គាល់ទៅសេកូដឲ្យវាចុច cancel យ៉ាងម៉េចអូខេយ៉ាងម៉េចទេបាទប៉ុន្តែគឺជាប្រភេទ pop up ទី2បាទប្រភេទ pop up ទី3នោះគឺវាសួរវាឲ្យយើងបញ្ចូលតម្លៃឧទាហរណ៍ថា prom please input your code ហ៎វាឲ្យយើងចូល click code អីចឹងទៅហ៎អញ្ចឹងចេញមកភ្លាមឲ្យយើងបញ្ចូលណាបាទអញ្ចឹងគឺនៅក្នុង JavaScript ពពួក pop up គឺមាន3ប្រភេទនឹងមាន alert prom confirm alert មានតួនាទីសម្រាប់ផ្ដល់ជាសញ្ញាដល់ user ទីដូចជាយើង sell success អីចឹងទៅណាអរ confirm មានន័យថាមានលក្ខណៈយើង confirm ថាតែយើងគួរ delete អត់បើយើងនិយាយវា delete អីចឹងទៅអីយើងប្រសេកូដអីវាចឹងទៅលក្ខណៈជាការសម្រេចចិត្តបាទprom លក្ខណៈជាពពួក pop up មួយដែលអនុញ្ញាតឲ្យ user ធ្វើការបញ្ចូលតម្លៃនៅទីនោះបាទចឹងពពួក pop up ក្នុង JavaScript គឺមានតែ3ប្រភេទហ្នឹងឯងបាទហើយចឹងសម្រាប់វីដេអូនេះគឺដំណើរការបែងយល់អំពីការបង្ការ data type វា copy data type ក្នុងភាសាផ្សេងផ្សេងត្រង់ថា var វាបង្កើត var មួយមានន័យថាវាអាចយកគ្រប់ pattern ហ្នឹងអាស្រ័យទៅលើ user ឲ្យបាទបាទអញ្ចឹងបន្តបន្តទៀតខ្ញុំពន្យល់ពីអា pop up ហ្នឹងឥឡូវ pop up ហ្នឹងហើយហើយបាទអញ្ចឹងនៅក្នុងវីដេអូទី3បាទវីដេអូទី3ខ្ញុំនឹងធ្វើការបង្រៀនបងប្អូនអំពីការប្រើប្រាស់នៅ loop ការប្រើប្រាស់នៅ control structure នៅលក្ខណៈជា array យ៉ាងម៉េចអីយ៉ាងម៉េច function យ៉ាងម៉េច parameter យ៉ាងម៉េច argument យ៉ាងម៉េចយ៉ាងម៉េចទៀតគឺនៅក្នុងវីដេអូជាបន្តបន្តទៀតបាទហើយសូមអរគុណហើយសូមជួយចុច subscribe ផងដើម្បីទទួលបាននៅវីដេអូបង្រៀនថ្មីៗពីខ្ញុំបាទសូមអរគុណសម្រាប់ការទស្សនានៅវីដេអូនេះបាទសូមអរគុណ